ដារ៉ាល្បីៗជាច្រើនត្រូវហ្វេនហ្វេនគប់វត្ថុដាក់ខណៈពេលសម្ដែងនៅលើឆាកអ្នកខ្លះគប់ចំកណ្ដាលមុខក៏មានតទៅនេះគឺជាតារាទាំង5ដួងដែលត្រូវបានគេគប់របស់ដាក់ក្នុងឆ្នាំនេះទទួលយកធម្មពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយកាលពីពេលថ្មីៗនេះ Cardi B ដែលជាតារារ៉េបត្រូវទស្សនិកជនចេះទឹកដាក់ធ្វើឲ្យនាងខឹងយ៉ាងខ្លាំងហើយគប់មីក្រូទៅវិញភ្លាមៗហេតុការណ៍នេះកើតឡើងអំឡុងពេលប្រគំតន្ត្រីនៅទីក្រុង Las Vegas នៅពេលដែលវគ្គ Cardi B ច្រៀងបទ Bodak Yellow ដែលជាបទល្បីបំផុតរបស់នាងប្រចាំឆ្នាំ2017BB Rexha ត្រូវបរោះម្នាក់គប់ទូរស័ព្ទចំផ្នែកខាងឆ្វេងបង្កឲ្យរបួសមុខយ៉ាងខ្លាំងបង្ខំឲ្យនាងបញ្ឈប់ការសម្ដែងនៅក្នុងការប្រគំតន្ត្រីនៅទីក្រុងញូវយ៉កដោយឡែកនៅថ្ងៃទី21ខែកក្កដា Drake ក៏ត្រូវអ្នកគាំទ្រគប់ដែរប៉ុន្តែមិនរងរបួសទេព្រោះវាគ្រាន់តែជាអាវទ្រនាប់ទំហំ 36G ប៉ុណ្ណោះម្ចាស់អាវមានឈ្មោះថា Veronica Correa ដោយសារតែនាងមានសុដំទំហំធំពេលនេះ Playboy បានអញ្ជើញនាងទៅធ្វើការជាមួយទៀតផង Harry Styles គឺជាតារាមួយដួងដែលឧស្សាហ៍រងការគប់វត្ថុដាក់ជាងគេប៉ុន្តែនៅពេលថ្មីៗនេះដែរលោកក៏ត្រូវគេគប់ចំផ្នែកអំឡុងពេលប្រគំតន្ត្រីលើបអនធួរនៅក្នុងរដ្ឋធានីអូទ្រីស